សម្ដេចតេជោហ៊ុនសែនអំពាវនាវឲ្យរួមគ្នាអភិរក្សប្រៃនិងសត្វនៅឧទ្យានរាជបណ្ឌិតសភាកម្ពុជាតេជោសែនឫស្សីត្រាប់ដើម្បីទុកជាមរតកដល់មនុស្សជំនាន់ក្រោយប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវរួមគ្នាអភិរក្សប្រៃនិងសត្វនៅឧទ្យានរាជបណ្ឌិតសភាកម្ពុជាតេជោសែនឫស្សីត្រាប់ដើម្បីទុកជាមរតកដល់មនុស្សជំនាន់ក្រោយព្រោះសត្វប្រៃខ្លះជិតផុតពូជអស់ទៅហើយដូច្នេះច្បាស់ណាស់គឺត្រូវតែរួមគ្នាការពារបើតាមសម្ដេចតេជោហ៊ុនសែនការការពារនិងអភិរក្សប្រៃឈើនិងសត្វប្រៃធ្វើនៅលើតែក្រដាស់មិនទាន់គ្រប់គ្រាន់នោះទេតែត្រូវចោះធ្វើសកម្មភាពជាក់ស្ដែងខណៈសម្ដេចថានៅរយៈពេលប្រមាណ5ឆ្នាំក្រោយតំបន់ឧស្យានរាជបណ្ឌិតសភានេះអាចនឹងក្លាយជាតំបន់ទេសចរដ៏ទាក់ទាញព្រោះអ្នកទេសចរចង់ដើរមើលព្រៃនិងសត្វការមានប្រសាសន៍យ៉ាងដូច្នេះរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅព្រឹកថ្ងៃសុក្រទី18ខែឧសភាឆ្នាំ2018នេះក្នុងឱកាសសម្ដេចអញ្ជើញជាអធិបតីភាពក្នុងពិធីដាំដើមឈើនៅក្នុងឧស្យានរាជបណ្ឌិតសភាកម្ពុជាតេជោសែនឫស្សីត្រាប់ដែលមានផ្ទៃដីសរុប 114.35 គីឡូម៉ែត្រការ៉េស្ថិតនៅឃុំឆែប2ស្រុកឆែបខេត្តព្រះវិហារសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូច្នេះថាខ្ញុំសង្កេតថានៅទីនេះយើងនឹងត្រឹមតែការពារកុំឲ្យបាត់បង់ទេប៉ុន្តែត្រូវធ្វើឲ្យដើមឈើនៅទីនេះរីកលូតលាស់សម្រាប់ជំនាន់ក្រោយហើយសត្វព្រៃទាំងឡាយដែលបាត់បង់ទីជម្រកពីកន្លែងផ្សេងក៏បានមកថិតនៅទីនេះដើម្បីคลายទៅជាមរតកពលសត្វខ្លះវាជិតផុតពូជទៅហើយបន្ថែមទៅដោយការកាត់ព្រៃដើម្បីទន្ទ្រានយកដីបកកបកផលហើយគ្មានកន្លែងសម្រាប់ឲ្យសត្វជ្រកកោនទៀតទេដូច្នេះជាមួយនឹងការដើរស្របទិសដៅរបស់ក្រសួងបរិស្ថានដែលបច្ចុប្បន្នរដ្ឋមន្ត្រីក្រសួងបរិស្ថានកំពុងមានយុទ្ធធ្វើការជាមួយក្រសួងកសិកម្មដើម្បីដាក់ឲ្យទៅជាតំបន់ព្រៃការពារទោះបីថាវាតូចក៏ប៉ុន្តែយ៉ាងហោចណាស់យើងបានការពារព្រៃទាំងនោះចំណុចនៅទីនេះដែលយើងកំពុងធ្វើកំពុងដើរស្របជាមួយនឹងក្របខ័ណ្ឌគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងក្របខ័ណ្ឌនៃការអនុវត្តរបស់ក្រសួងបរិស្ថានផងដែរដែលយើងមកក្រំតែធ្វើនៅតំបន់នេះប៉ុណ្ណោះទេក៏ប៉ុន្តែមានព្រៃដែលត្រូវការពីច្រើនណាស់ប៉ុន្តែការការពារក្រំតែការពារនៅលើกระดาษវាមិនគ្រប់គ្រាន់ទេត្រូវការពារដោយសកម្មភាពជាក់ស្ដែងជាមួយនឹងទង្វើទាំងឡាយដែលយើងត្រូវរួមគ្នាមិនក្រំតែមិនត្រូវបំផ្លិចបំផ្លាញព្រៃឈើនិងសត្វព្រៃប្រទីក៏ប៉ុន្តែត្រូវរួមគ្នាការពារមរតកដូនតារបស់យើងខ្ញុំពិតជាមានមោទនភាពដែលយើងបានរួមគ្នាបង្កើតឡើងនៅស្ថានភាពនេះទោះបីថាសម្បត្តិនេះពេលនេះមិនតាន់ជាទីចាប់អារម្មណ៍របស់មនុស្សមួយចំនួនទេប៉ុន្តែខ្ញុំគិតថា5ឆ្នាំឬ10ឆ្នាំក្រោយទៀតតំបន់នេះคล้ายទៅជាតំបន់ទាក់ទាញឬអាចថាជាតំបន់ទេសចរប្រកបដោយភាពទាក់ទាញហើយប្រហែលជាពេលនោះនៅព្រះវិហាររបស់យើងនេះនឹងមានសន្តាគារមួយចំនួនផ្សេងទៀតដែលនៅមិនឆ្ងាយពីនេះរອບទាំងនៅស្រុកស្រែព្រោះគេទេសចរត្រូវការខ្លាំងណាស់ជាមួយនឹងការដើរក្នុងព្រៃ
រួចហើយគេអាចមើលសត្វព្រៃនៅក្នុងពេលវេលាយប់ដែលយើងអាចនឹងធ្វើឲ្យคล้ายទៅជាតំបន់ដែលមានការតេទៀងក្នុងវិស័យទេសចរទេសចរតែនៅពេលនេះការចាប់ប្រាំរបស់យើងជាមួយនឹងការចាប់ប្រាំប្រកបទៅដោយជំហានមួយហើយប៉ុន្តែការតេទៀងមួយចំនួនមិនតាន់បានទៅដល់សាគមអ្នកដែលត្រូវការការសិក្សាស្រាវជ្រាវទៅដល់អ្នកដែលចូលចិត្តមានចំណូលចិត្តតាក់ទងទៅមួយនឹងវិស័យទេសចរធម្មជាតិនិងគោលដៅផ្សេងទៀតដែលតាក់ទងជាមួយនឹងការអភិរក្សនិងការអភិវឌ្ឍរបស់យើងនោះទេតែយើងធ្វើសកម្មភាពនៅថ្ងៃនេះសម្រាប់ជំនាន់ក្រោយអ្នកជំនាន់មុនធ្វើសកម្មភាពសម្រាប់អ្នកជំនាន់ក្រោយប៉ុន្តែជំនាន់មុនក៏បានធ្វើនៅកិច្ចការខ្លះដែលបំផ្លាញណាស់សម្រាប់អ្នកជំនាន់ក្រោយរបស់យើងផងដែរដូចជាសង្គ្រាមវិនាសកម្មឆ្នាំ70ដល់ឆ្នាំ75រវល់ពលពតពីឆ្នាំ75ដល់ឆ្នាំ79យើងពិតជាមានការលំបាកខ្លាំងណាស់ប៉ុន្តែឥឡូវនេះដល់ពេលវេលាដែលយើងបាននឹងកំពុងខិតខំដើម្បីធ្វើសម្រាប់ខ្លួនយើងបច្ចុប្បន្នផងនឹងធ្វើសម្រាប់អ្នកចំនួនក្រោយផងប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានគូសបញ្ជាក់ថាអ្នកចំនួនមុនបានធ្វើការងារសម្រាប់អ្នកបច្ចុប្បន្នតែអ្នកចំនួនមុនក៏បានធ្វើសកម្មភាពមួយចំនួននាំឲ្យមានមហន្តរាយសម្រាប់សង្គមជាតិផងដែរដូចជាការបង្កនៅភ្លើងសង្គ្រាមតែការដាំដើមឈើនិងអភិរក្សសត្វព្រៃនៅឧទ្យានរាជបណ្ឌិតសភានៅថ្ងៃនេះគឺដើម្បីជាមរតកដល់មនុស្សចំនួនក្រោយបន្ថែមពីនេះសម្ដេចតេជោនាយរដ្ឋមន្ត្រីក៏បានឲ្យក្រសួងកសិកម្មនិងមន្ត្រីសូរិយោដីតាមបណ្ដាខេត្តត្រូវសិក្សាថាតើដីណាខ្លះត្រូវទុកជាតំបន់គម្របព្រៃឈើដែលត្រូវទុកការពារហើយតំបន់ដីណាខ្លះដែលអាចក្លាយទៅជាសម្បត្តិសេដ្ឋកិច្ចសម្រាប់ប្រជាពលរដ្ឋបង្កបង្កើនផលដោយមិនត្រូវបណ្ដែតបណ្ដោយទុកឲ្យប្រជាពលរដ្ឋចូលកាប់ទន្ទ្រានយកដីទៀតនោះទេយ៉ាងណាមិញសម្ដេចបញ្ជាឲ្យក្រសួងកសិកម្មនិងក្រសួងបរិស្ថានចូលរួមសិក្សាស្រាវជ្រាវលើការចិញ្ចឹមគោយកទឹកដោះនិងចិញ្ចឹមគោយកសាច់ដែលរាជបណ្ឌិតសភាកំពុងអនុវត្តនៅជាអរិយបណ្ឌិតសភាដេជោសែនឬសីត្រឹបឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ